កាលពីថ្ងៃទី27សីហាលោកសំរងស៊ីតាមរយៈវីដេអូឃ្លីបមួយដែលមានរយៈពេលជាង8នាទីបានលើកឡើងថាស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះកំពុងតែមានស្ថានភាពតឹងតែងជាងពេលណាណាទាំងអស់លោកបានចោទទៅរដ្ឋាភិបាលកម្ពុជាថាកំពុងធ្វើរដ្ឋប្រហារធម្មនុញ្ញពលគឺជាទង្វើធ្វើឡើងដើម្បីបំពានទៅច្បាប់ធម្មនុញ្ញរបស់កម្ពុជាប្រមាណសប្តាហ៍ចុងក្រោយនេះស្ថានភាពនយោបាយនៅប្រទេសកម្ពុជាបានឈានមកដល់ដំណាក់កាលមួយដែលមានសភាពការតានតឹងនិងដុនដាបលើសពីពេលមុនៗទាំងអស់តាំងពីថ្ងៃចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991មករដ្ឋាភិបាលសពថ្ងៃបានរំលោភទាំងកិច្ចព្រមព្រៀងទីក្រុងប៉ារីទាំងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានិងទាំងអនុសញ្ញានិងកតិកាសញ្ញាទាំងអស់ស្ដីពីសិទ្ធិមនុស្សនឹងសិទ្ធិពលរដ្ឋដែលប្រទេសកម្ពុជាបានចុះហត្ថលេខាហើយបានយល់ព្រមគោរពនិងអនុវត្តកាលពីអតីតកាលថ្មីៗនេះអ្វីដែលគេបានធ្វើប៉ុន្មានសប្តាហ៍ចុងក្រោយនេះมันខុសពីរដ្ឋប្រហារឡើយតែមិនមែនជារដ្ឋប្រហារយោធាទេគឺជារដ្ឋប្រហារធម្មនុញ្ញពីព្រោះជាការជន់ឈ្លីរដ្ឋធម្មនុញ្ញនិងការភ្ជួរសិទ្ធិសេរីភាពនិងការផ្អាកយន្តការប្រជាធិបតេយ្យទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញអ្វីដែលនៅសេសសល់ក្រំតែជាសម្បកក្រៅតែប៉ុណ្ណោះគឺជារូបភាពคล้ายคล้ายដែលគ្មានន័យនិងគ្មានខ្លឹមសារពិតប្រាកដឬក៏ន័យមួយដែលគេយកទៅកែច្នៃដើម្បីធ្វើផ្ទុយស្រឡះពីន័យពិតប្រាកដនៃពាក្យនីមួយៗជាការឆ្លើយតបលោកផៃស៊ីផានអ្នកនាំពាក្យរបស់រដ្ឋាភិបាលកម្ពុជាបានច្រានចោលការលើកឡើងនេះលោកបន្ថែមថាលោកសំរងស៊ីមិនដែលទទួលស្គាល់ចំពោះការរស់រានមានជីវិតនិងការអភិវឌ្ឍរបស់កម្ពុជាឡើយតើខ្ញុំជឿថាគេមានស្ថាប័នទីដែលពាក់ព័ន្ធនឹងរឿងហ្នឹងហើយយើងដឹងថារឿងថាការធ្វើរបស់រដ្ឋធម្មនុញ្ញគឺតាមអ្វីដែលគណៈបកសង្គ្រោះជាតិដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីនេះហ្នឹងអាចដាក់ជាប្តឹងទៅតុលាការកំពូលគឺថាក្រុមប្រឹក្សារដ្ឋធម្មនុញ្ញគឺប្រកបមានមូលដ្ឋានប្រកបប៉ុន្តែអ្វីដែលគាត់លើកឡើងហ្នឹងគ្រាន់តែជាវិធានប្រឆាំងនឹងរដ្ឋាភិបាលដែលយើងដឹកដើមតំបន់ប្រឆាំងរដ្ឋាភិបាលទេរដ្ឋាភិបាលគឺប្រឆាំងនឹងការបដិសេធប្រឆាំងនឹងកម្មកល់គាត់មិនចង់ឃើញការដែលគ្រូរៀនមានជីវិតរបស់ទីជាតិថាគាត់ខ្លួនលេខតែគាត់មានបានកាន់ស្មាច់ចំពោះលោកសុកអេសានអេណោះវិញមន្ត្រីអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាចាត់ទុកថាសម្ដីទាំងនោះជាសម្ដីគ្មានតម្លៃសម្រាប់មនុស្សជាតិនោះទេហ្នឹងមនុស្សនេះទូសន្តិទ្ធនិយាយគឺណាយកជាបានការទេព្រោះមនុស្សនេះគេឈប់រំអាននៅក្នុងសង្គមហើយថាពួកអ្នកល្មើសច្បាប់ពួកអ្នករំលោភច្បាប់ពួកអ្នកដែលមិនយល់ច្បាប់ទេដែលប្រព្រឹត្តល្មើសច្បាប់នោះហើយជាអ្នកចង់ពលធ្វើឲ្យប្រទេសជាតិមានបញ្ហាវឹកវរចង់ឲ្យប្រទេសជាតិប្រែក្លាយទៅជាអាណាធិបតេយ្យបាទក៏ប៉ុន្តែខ្ញុំយល់ថាពួកអ្នកល្មើសច្បាប់សំលោភច្បាប់បំពានច្បាប់នេះវាជាចំណែកតូចមួយនៅក្នុងសង្គមទេបាទដោយប្រព័ន្ធផ្សព្វផ្សាយនានាលុបចោលនៅប្រព័ន្ធផ្សព្វផ្សាយ4-5វាមិនមានប៉ះពាល់អ្វីដល់ការផ្សាយការហើយគៀបសារព័ត៌មានក៏ដូចជាផ្សព្វផ្សាយព័ត៌មានទេតែនៅមានប្រព័ន្ធរបសិទ្ធជា100ទៅទៀតតែដែលគេដំណើរការធម្មតាអញ្ចឹងគេវាមិនអាចថា
មួយឬពីរដែលជាភាគតែនឹងដួលរំទៅឬលុបចោលកម្មភាពនោះហើយចរិយាភាពសារព័ត៌មានក៏ដូចជាប្រព័ន្ធសព្វផ្សាយនឹងត្រូវជាប់គាំងដំណើរការបន្តការនោះទេត្រូវពីការលើកឡើងខាងលើនេះក្នុងคลิปវីដេអូ Clay Dodal លោកសំរងស៊ីបានបន្តចោទប្រកាន់ថាកម្ពុជាកំពុងតែដើរលើផ្លូវប្រជាធិបតេយ្យនិងការអភិវឌ្ឍខ្លាំងខ្លាយវប្បធម៌នយោបាយនៃអ្នកដឹកនាំប្រទេសយើងសព្វថ្ងៃគឺជាវប្បធម៌ឈរលើភាពខ្លាំងខ្លាយដូចជាប្រជាធិបតេយ្យខ្លាំងខ្លាយនីតិរដ្ឋខ្លាំងខ្លាយនិងអភិវឌ្ឍខ្លាំងខ្លាយប្រជាធិបតេយ្យសព្វថ្ងៃគឺជាប្រជាធិបតេយ្យខ្លាំងខ្លាយដែលរដ្ឋអំណាចផ្ដាច់ការរៀបចំឡើងជាសម្បកក្រៅដើម្បីគៀបសង្កត់និងធ្វើបាបប្រជារាស្ត្រតែប៉ុណ្ណោះនីតិរដ្ឋសព្វថ្ងៃក៏ជានីតិរដ្ឋខ្លាំងខ្លាយដែរពីព្រោះជាការសំអាងលើច្បាប់ខ្លាំងខ្លាយឋិតលើបបោមាត់គេឬលើការសុំក្រលំរបស់បកពួកគេដើម្បីរំលោភគោលការណ៍ប្រជាធិបតេយ្យដែលមានចែងក្នុងរដ្ឋធម្មនុញ្ញឯអភិវឌ្ឍសព្វថ្ងៃក៏ជាអភិវឌ្ឍខ្លាំងខ្លាយដែរពីព្រោះអភិវឌ្ឍពិតប្រាកដគឺដើម្បីបំរើផលប្រយោជន៍ប្រជារាស្ត្រនិងធ្វើឲ្យជីវភាពប្រជារាស្ត្ររីកចម្រើនពិតប្រាកដមិនមែនដោយសព្វថ្ងៃដែលគេលួចប្លន់ទ្រព្យសម្បត្តិប្រជារាស្ត្របំផ្លាញធនធានធម្មជាតិប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធនិងគិតគូរតែពីផលប្រយោជន៍ក្រុមគ្រួសារគេនិងបកពួកគេហើយធ្វើឲ្យប្រជារាស្ត្រកាន់តែក្រវិជ្ជាទៅចំពាក់លុយគេវ័នកត្រូវចំណាក់ស្រុករាប់លានអ្នកក្រោមស្លាកអភិវឌ្ឍខ្លាំងខ្លាយរបស់ពួកគេចំពោះករណីនេះលោកថៃស៊ីផានបានតបវិញថាលោកសំរងស៊ីមិនដែលទទួលស្គាល់លទ្ធិប្រជាធិបតេយ្យរបស់កម្ពុជានោះទេដរាបណាលោកមិនបានខ្លាយជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសការលើកឡើងដែលគាត់តែងតែនិយាយពាក្យហ្នឹងជាពាក្យមួយទៅពេញនេះរបស់គាត់កំណែឲ្យតម្លៃទៅខ្ញុំមិនដឹងគាត់ឲ្យនិយមន័យខ្លាំងខ្លាយខ្លាយទៀតមកដូចគាត់ឆ្លងជាធិបតេយ្យយើងតាមពីកំណើតរបស់គាត់មកជន់ដីកម្ពុជាគាត់តែទទួលស្គាល់ឯឆន្ទៈមហាជនដែរគឺអត់តែតរសោះពីគាត់បំរើឯផលប្រយោជន៍របស់ទេរហូតលើកលែងតែបបិប្រកបគាត់ឲ្យចូលទៅគុណសភាមកគាត់ទទួលតែប៉ុណ្ណឹងគាត់អត់ទទួលស្គាល់ទេអាហ្នឹងលទ្ធិប្រជាតៃគឺយើងឈរទៅលើការចូលរួមរបស់មហាជនឈរទៅលើការជំរុញរបស់មហាជនដែលគាត់ថែសម្បត្តិជោគវាសនារបស់គាត់ប៉ុន្តែការសម្បត្តិរបស់ជោគវាសនាដោយមហាជនគាត់តែទទួលស្គាល់ផងប្រហែលជាជាតិបតៃលើកណាតើគាត់ជានាយករដ្ឋមន្ត្រីបានថានឹងអន្តជាតិទុកតែមែនតើអាចតែខ្ញុំជួយពីសម្ដានចិត្តគាត់បាទចំណែកលោកសុកអ៊ីសានវិញបានចាត់ទុកថាការលើកឡើងនេះដើម្បីតែបំពេញចិត្តអ្នកគ្រប់គ្រងគណៈបកប្រឆាំងប៉ុណ្ណោះអាមនុស្សមនុស្សនេះតូចតិចនិយាយគឺណាយកជាផានការទេព្រោះមនុស្សនេះគេឈប់រាប់អាននៅក្នុងសង្គមហើយបាទមិនមានតម្លៃអីចូលទៅសោះសម្រាប់សង្គមកម្ពុជាក៏ដូចជានៅលើពិភពលោកតាមពីព្រោះមនុស្សសំរងស៊ីជាមនុស្សដែលពិភពលោកគេលែងស្វាគមន៍ទៅហើយពេលដែលគាត់នៅមានតួនាទីពេញលេញគាត់ដឹកនាំគណៈបកប្រឆាំងពេញលេញគាត់ធ្វើអីបានឥឡូវគាត់អស់តួនាទីអស់គេហៅថា credit អលីង 100% ទៅហើយតើគាត់មានលទ្ធភាពអីធ្វើបានអានេះគាត់នៅនិយាយដើម្បីកម្លាចិត្តខ្លួនឯងក៏ដូចជាកម្លាចិត្តអ្នកគ្រប់តបកប្រឆាំងទៅក៏នោះគេបាទការលើកឡើងរបស់លោកសំរងស៊ីនេះធ្វើឡើងក
រោយពេលដែលរដ្ឋាភិបាលកម្ពុជាបានសម្រេចបិទវិទ្យាស្ថានជាតិប្រជាធិបតេយ្យនិងបណ្ដេញបុគ្គលិកជនជាតិបរទេសចេញពីប្រទេសកម្ពុជាដោយចោទប្រកាន់ថាបានសហការគ្នាជាមួយបកប្រឆាំងដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាក្រៅពីនេះទៀតរដ្ឋាភិបាលក៏តម្រូវឲ្យកាសែត The Cambodia Daily បង់ពន្ធចំនួនជាង6លានដុល្លារនិងបានបិទស្ថានីយ៍វិទ្យុមួយចំនួនទៀតដែលបានជួលមកផ្សាយឲ្យវិទ្យុអាស៊ីសេរីវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងវិទ្យុសម្លេងប្រជាធិបតេយ្យការធ្វើទុកបុកម្នេញទាំងអស់នេះត្រូវបានសង្គមស៊ីវិលចាត់ទុកថាជាការបំផិតបំភ័យនៅមុនពេលបោះឆ្នោតកិច្ចចិត្តមកដល់នៅឆ្នាំ2018ខាងមុខកាលពីថ្ងៃទី25ខែសីហាអង្គការ Human Rights Watch បានចាត់ប្រកាសរដ្ឋាភិបាលកម្ពុជាថាកំពុងពង្រីកការខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីធ្វើការកាត់បន្ថយឬការបិទសម្លេងឯករាជ្យនៅក្នុងប្រទេសកម្ពុជាបើតាមនយោបាយរងអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីលោក Phil Robertson ការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមផ្សព្វផ្សាយពីប្រជាធិបតេយ្យបានបង្ហាញថាលោកហ៊ុនសែនកំពុងតែខិតខំប្រឹងប្រែងទប់ស្កាត់ការរិះគន់លើការដឹកនាំរបស់លោកលោកនាយករងរូបនេះក៏បានអំពាវនាវឲ្យម្ចាស់ជំនួយត្រូវកត់សម្គាល់ចំពោះនាយករដ្ឋមន្ត្រីកម្ពុជាប្រសិនបើលោកមិនផ្លាស់ប្ដូរឬបញ្ឈប់សកម្មភាពនោះទេនោះការបោះឆ្នោតឆ្នាំ2018ខាងមុខនេះមិនអាចជឿទុកចិត្តបានឡើយរីឯសមាជិកប្រសិទ្ធិអាមេរិកលោក John McCain កាលពីថ្ងៃទី24ខែសីហាបានបង្ហាញការសោកស្ដាយចំពោះការបាត់បង់វិទ្យាស្ថានប្រជាធិបតេយ្យ NDI ដោយរដ្ឋាភិបាលកម្ពុជាហើយលោក